ផាត់តាំងពីថ្ងៃម៉ោង3ម៉ោង4ដល់លើឡើងដល់លើឡើងផាត់ទៀត ហើយបាយលូស្អីហ្នឹង តែ បាយលូស្អី មានលោណាហើយការពុំម៉ាក់ឡើងទៅចង់ចង់ឲ្យបានគេមកគេ ណែហើយបាយលូស្អីស្មានខ្ញុំអត់លឺមែន មិនលោណា អត់លូទៀតប៉ុណ្ណឹងហីបងឯងស្មានតែខ្ញុំស្រួលហីបងឯងប្រុសវាស្រួលទេមួយទឹកឲ្យស្លៀកពាក់ទៅហ្មងហើយខ្ញុំនេះនៅតែកាត់កៅអៅហើយនៅតែយកកៅអៅយកចេញយកកៅអៅហើយទៅផាត់មុខធ្វើសក់បងឯងស្មានតែស្រួលផាត់មុខធ្វើសក់ម្ដងម្ដងប្រហែលម៉ោងដឹងស្រាប់អីហើយមកតែបានចេញអញ្ចឹងឲ្យបងឯងមើលនេះដាក់រោមភ្នែកផងដាក់ម្សៅផងម្សៅតំណប្រហែលជាន់អេ ហើយតែប្រាប់តែងខ្លួនម៉េច អា ចង់ឲ្យគេយកផ្សេង ខ្ញុំមិនតែងខ្លួនថាខ្ញុំមិនតែងខ្លួនពីលើកមុនសិតតែខ្ញុំនឹងមិនចោះចំណុំចំណោមគេទេស្លៀកពាក់អញ្ចឹងអញ្ចឹងខ្មាស់គេខ្លាំងណាស់មិនដឹងយកដើរតាមខ្លួនហ្មងដល់ពេលខ្ញុំតែងខ្លួនឲ្យខុសទៀត មិនបាននិយាយចឹងណា អត់បាននិយាយទៀតដើរមុនខ្ញុំឡើង2ម៉ែត្រហើយខ្ញុំដើរពីក្រោយដូចខ្ញុំនឹងកាចេះបងឯង តែឥឡូវទៅញ៉ាំការគេពុកម៉ាក់ចិត្តដិតតាំងហើយ ហើយចុះឥឡូវទៅតាមមិនអត់ទៅណាអ្នកទៅតាមផ្លូវនេះឃើញហើយភ្នែកហ្នឹងខែកំពុងបើកឡាននេះ ហើយឌីសុនីតាមើលមើលម៉ោងប៉ុន្មានហើយ ម៉ោងប្រហែល9 9ប៉ុន្មាននាទី 42 ហើយ9:42នាទីហើយតែងនេះតែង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 យ៉ាងហ្នឹងកញ្ញាឌីសូនីតាទៅដល់ធ្វើម៉េចទៅហ៎ ចង់ដៃគេហ្មង មានណាស់មែនទេអត់ស៊ីបាយផ្ទះបងហ្នឹងឃ្លានណាស់ណាអញអស់ស្វីតអស់អីហ៎